សូមគោរពនឹងជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីនាយពេកមីក្តារស្លឹកត្រជាទាំងព្រឹកតែម្ដងព្រោះបរោះម្នាក់នេះឆាតមុខជេរនឹងឌៀលលោកកបកបថាចាតើបរោះម្នាក់នោះឌៀលលោកពេកមីថាអ្វីខ្លះយើងតាមដានព័ត៌មាននេះលំអិតទាំងអស់គ្នាប្រិយមិត្តបានស្គាល់រួចហើយថាតារាកំប្លែងនាយពេកមីដែលធ្វើឲ្យបងប្អូនទុះសំណើជារឿយៗនោះតាមរយៈប៉ុស្តិ៍ទូរទស្សន៍ក៏ដូចជាតាមកម្មវិធីមួយចំនួនដូចជាមង្គលការឬកម្មវិធីផ្សេងៗទៀតដែរយ៉ាងណាមិញព្រឹកមិញនេះនាយពេកមីក្តារស្លឹកត្រជាក់ទាំងព្រឹកតែម្ដងព្រោះតែមាន account មួយដែលផ្ញើសារចូលរួចក៏ជេរឌីលោកក្តែងតែម្ដងដោយគាត់មិនដឹងថាគាត់ខុសអ្វីដែរហើយគាត់សុទ្ធតែអាក្រពើភ្លេចកំណើននិងមានពេលអស្រួលជាច្រើនទៀតសូមបងប្អូនទស្សនាដូចតទៅចាគឺថាមនុស្សអីក៏បែបនេះសុខសុខបែរជាឆាតទៅនាយពេកមីដាក់សុទ្ធតែពេលអាក្រក់តែម្ដងបានធ្វើឲ្យលោកពេកមីឆ្ងល់តើគាត់បានខុសអីបានជាហៅគាត់សុទ្ធតែអាក្រពើភ្លេចកំណើនអញ្ចឹងគឺថារឿងនេះបានធ្វើឲ្យលោកពេកមីផុសហើយឆ្ងល់ក្នុងចិត្តថាហេតុអីក៏មានមនុស្សបែបនេះមកជេរលោកតាល់តែសោះមិនដឹងថានាយពេកមីបានធ្វើអ្វីឲ្យគាត់នោះខឹងនោះទេបានជាលេងជេរតាមឆាតតែម្ដងបែបនេះចាហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា